ប្រធានមកបាននេះសូមជូននូវសម្បត្តិ៣ប្រការគឺសម្បត្តិមនុស្សសម្បត្តិ២ប្រការសម្បត្តិអច្ឆាគឺសម្បត្តិព្រះរាជាបើអស់លោកប្រាថ្នាដែលសម្បត្តិណាមួយទៅសូមបានសម្រេចដោយសេចក្តីតបស្នងចា៎ឥឡូវសូមបង្ហាញកម្មវិធីជូនដល់លោកពុទ្ធចារ្យវិញម្ដង